សួស្តីបងប្អូនថ្ងៃនេះខ្ញុំមកញ៉ាំខ្ញុំបញ្ចុកទឹកហោនៅអង្គរបងអត់បងប្អូននេះសាច់នេះសាច់ដែរបងប្អូននេះខ្ញុំញ៉ាំសាច់បងប្អូនតោះយ៉ាចាប់ដើមផែវទៅរីវ៉ៃខាងនេះរីវ៉ៃខាងនេះបងមកទូបញ្ចុកតាមយើងតាមញ៉ាំអូមកតាមនេះទៅខ្លួនទៀតឡើងធម្មជាតិរបស់យើងទៅហេះបងប្អូនដាក់ចំស្ដាយទៅស្ដាយទៅតែនេះមានតាំងជាត្រីមកត្រង់ដែរThank you.
Má bánh trái dùm bộ. Mua má. Subscribe, like, share, and subscribe.